ជាមួយគ្នានេះដែរកម្មវិធីបានផ្ដល់ឱកាសឲ្យពួកយើងអាចអនុវត្តឬស្ទេអនុវត្តការជួយបាយវិជាសាស្ត្រជំនួយដល់អរទេបានយ៉ាងល្អពួកយើងបានតាំងចិត្តយ៉ាងមុតមាំថានឹងខំប្រឹងប្រែងអំពីគាត់ភាពក្នុងការដណ្ដើមទីតំបន់ទីណែនៅវគ្គនៃវត្តខាងនេះហើយកម្មវិធីនេះផងដែរនឹងប្រព្រឹត្តទៅនៅថ្ងៃទី13ខែធ្នូឆ្នាំ2019នៅវិទ្យាស្ថានភាសាបារាំងប្រចាំប្រទេសកម្ពុជាដល់ហាកថា ISC នៅវេលាម៉ោង